អ្នកជំងឺកូវីដ-19ចំនួន14នាក់ទៀតបានស្លាប់និងឆ្លងថ្មីជាង600រយនាក់ជាតាមគិតទឹកក្នុងចិត្តមរយគ្រួសារអំពីនៅឲ្យតុលាការខេត្តមណ្ឌលគិរីចាប់ពីធានការច្បាប់ប្រឆាំងអតីតមេពេអមនៈនិងប៉ពួករឿងរំលោភដីសមូហភាពរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតតាជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពុស្ដាចាលោករនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីអ្នកជំងឺកូវីដ-19ចំនួន14នាក់ទៀតបានស្លាប់ដ
ានចំនួន637នាក់នៅក្នុងថ្ងៃដដែលនេះក្នុងនោះចំនួន98នាក់ជាករណីនាំចូលពីក្រៅប្រទេសគិតត្រឹមព្រឹកថ្ងៃទី22ខែកញ្ញាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ចិត្ត 106,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង 98,000 នាក់ជាមួយគ្នានេះក្រសួងសុខាភិបាលជួនដំណឹងទៅក្រសួងទេសចរឲ្យរៀបចំវាយតម្លៃស្តង់ដារសម្រាប់ដាក់ឲ្យអនុវត្តនៅផ្សារទំនើបនិងផ្សារសាធារណៈនៅទូទាំងប្រទេសរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកម៉មអ៊ុនហេងបានបញ្ជាក់នៅក្នុងលិខិតចុះថ្ងៃទី22ខែកញ្ញាថាវិធានការនេះគឺដើម្បីជំរុញសេដ្ឋកិច្ចសង្គមនិងអនុវត្តតាមគន្លងថ្មីដោយសារស្ថានភាពការរាតត្បាតជំងឺ COVID-19 នៅកម្ពុជាបានធូរស្រាលនៅភ្នំពេញរដ្ឋបាលរាជធានីភ្នំពេញនៅតែបន្តដាក់ចេញវិធានការរដ្ឋបាលដោយផ្អាកជាបណ្ដោះអាសន្នចំពោះការផ្អាកសកម្មភាពការងារមុខរបរឬអាជីវកម្មដែលមានហានិភ័យខ្ពស់នៅក្នុងការឆ្លងជំងឺ COVID-19 រយៈពេល14ថ្ងៃបន្ថែមទៀតគិតចាប់ពីថ្ងៃទី24ខែកញ្ញារហូតដល់ថ្ងៃទី7ខែតុលាចំពោះករណីចាក់វ៉ាក់សាំងវិញក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី21ខែកញ្ញារដ្ឋាភិបាលចាក់ជូនទៅប្រជាពលរដ្ឋបានជិតគ្រប់ផែនការ 100% ហើយក្នុងចំណោមអ្នកដែលត្រូវចាក់សរុបចំនួន12លាននាក់ចំណែកកុមារដែលមានអាយុពី6ឆ្នាំដល់11ឆ្នាំវិញក្រសួងសុខាភិបាលឲ្យបានឲ្យដឹងថារដ្ឋាភិបាលចាក់បានជាង900,000នាក់ក្នុងចំណោមកុមារដែលត្រូវចាក់សរុបជិត1,900,000នាក់ទោះបីជារដ្ឋាភិបាលចាក់វ៉ាក់សាំងចិត្តសម្រាប់ផែនការចំនួន 100% នៃចំនួនមនុស្សដែលត្រូវចាក់ក្តីក៏ចំនួនអ្នកស្លាប់និងអ្នកឆ្លងថ្មីដោយសារជំងឺ COVID-19 នៅតែមានកត្តាគួរឲ្យព្រួយបារម្ភដដែលចាររយៈពេល4ថ្ងៃមកនេះមានអ្នកស្លាប់ចន្លោះពី13នាក់ទៅ17នាក់ហើយនិងអ្នកឆ្លងថ្មីមានជាង600នាក់ក្នុងមួយថ្ងៃមួយថ្ងៃនិងកញ្ញាប្រិយមិត្តស្ដាប់ជាទីមេត្រីចាត់តាក់តងទៅនឹងរឿងខាងមន្ត្រីអង្គការសង្គមស៊ីវិលឯនេះវិញអង្គការសង្គមស៊ីវិលនៅក្នុងស្រុកបានស្នើទៅរដ្ឋាភិបាលអនុញ្ញាតឲ្យអង្គការអន្តរជាតិធំចំនួន2គឺវិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI និងវិទ្យាស្ថានសាធារណរដ្ឋអន្តរជាតិ IOI បើកដំណើរការឡើងវិញនៅកម្ពុជាការអំពាវនាវនេះគឺធ្វើឡើងក្រោយពេលដែលថ្នាក់ដឹកនាំ NDI និង IOI បញ្ជាក់ចំហថាអង្គការទាំងពីរនៅតែចង់ចូលរួមលើកស្ទួយលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបន្តទៀតចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះចាលោករនីកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីងាកមកសេចក្តីរាយការណ៍អំពីមតិរបស់ប្រជាពលរដ្ឋនៅលើបណ្ដាញសង្គម Facebook ឯនេះវិញលោកសីបណ្ឌិតមានសេចក្តីរាយការណ៍មួយអំពីប្រជាពលរដ្ឋដែលមានមតិការចាប់អារម្មណ៍និងគាំទ្រចំពោះការដកការសម្រេចដីកាដែលដកការចាប់ខ្លួននោះពីតុលាការចាតកតងទៅនឹងសំណុំរឿងលោកបណ្ឌិតសេងសេរីចាសូមអញ្ជើញលោករនីងទស្សនាស្ដាប់សេចក្តីរាយការណ៍របស់លោកសីបណ្ឌិតអំពីរឿងនេះដូចតទៅបាទលោកអ្នកនាងកញ្ញាជាទីមេត្រីអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ដែលនិយមតាមដានបញ្ហាសង្គមនិងនយោបាយសម្ដែងក្តីរីករាយដែលលោកបណ្ឌិតសេងសេរីអ្នកវិភាគសង្គមរួចផុតពីការចោទប្រកាន់ពីមេដឹកនាំរបបឯកបកនិងតុលាការដែលពួកគេមួយចំនួននិយមហៅថាជាតុលាការតេឡេ
แต่ตัวอย่างน้าปุกควัดสมเอาลูกบนดึกกลมต้อนสบายอ้อจมพูเรื่องนี้ปลุกท้าวิอาจีซานนโยบายประเชียบไปทดระบบลูกนโยอารามันไตรฮุนแสนจับประกันตามจับขลุ่นระหดดอลเอาไปสำหรับหนังกาลบเจ้าตัววิญญูวิหะเลื่อนปีกมาจากการในเฟซบุ๊กชั่วโมงมโนเตปบานบัญชีอยู่บอลเลเรื่องนี้ดาวบานดักบรรทุกเตลือตุลากาธาประชีพโพรอดอ้อจมเนื้อเตลือประปอนตุลากาได้ทั่วกาตามาร้อมโลหุนแสนนี่จิพ่อตางบัญชีธาตุลากาในกล้องบัญชีระบบโลหุนแสนนี่เตมอดหุนแสนจองจับจองหรือดอกเลยหนาคือหุนแสนจีเนบัญชีมาจากการในเฟซบุ๊กดาวบรรทุกเตลือตุลาการบานบรรจบในกาจับคลุนลูกบันดิตเซิงซรีบันตอปีอารอมระเวรระเวรบอลูกคนแสนบานทูสปาวิบันเทคในไทยนี่แต่ไทยสายวิจิเรื่องเซิงดาวไลท์มาจากการในเฟซบุ๊กมูนโกโกโทโลบานสอดเซคอมมันได้ท่าการอมปิวเนียวระบอลูกคนแสนเอาบรรจบบอดจอดประกันเลือลูกบันดิตเซิงซรีจิกาสำหรับจัดละอ้อในเมดังนอมโจบันตอทพื้นเรื่องละอ้อจัดจุลีดอกเล้งกรมสกามาจุนสังกุมนังปาริธานนำใบบัญเจปีโปรวิเฮทอระบบเมดักนอมบาทกระเล็กจะมือจะปอเฟซบุ๊กระบบลูดิโยรามันเตรฮอนแสนการไปเปลี่ยนทำไมในวันมรองในเปลี่ยนลูดิโยรามันเตรฮอนแสนสดเซบอสไลออมปีกาเจ้าประกันลูกบันดิตเซนซิรีนังแฮดพอลสนาสมอตุลากายุกยุลนังลุบเจ้าในกาเจ้าประกันนังตามจับคลุนุมีแนวโจมือนั่งคอมเมนต์ตอบจีจันขนมนุมีมาจากการในเฟซบุ๊กมาแนวชมุนเนปอนบานคอมเมนต์ตอบถาคนสายปีนี้ทั่วนโยบายตกเพลกราวได้หายนั่งอ่ะบานเกี่ยวทำมันนุจำนายมาจากการในเฟซบุ๊กชมุนลีไซส์บานสอดเซนเลือดตัวปอนเฟซบุ๊กระบบครูนายถาสมได้โยจะลอมสมเนระบบบันเดซิงซารีหายสมได้บานจำนายปีลสตับกาปนยลขนมโยธานี่ชีสกามาพิบได้ละอมวยดำใบยลปีคเนียตัววิ่งตัวเมกนังกาชีสายคเนียเชี่ยวเวียงกายโยจะลำจำพวกเมรียนมนุษย์เซนติดประสันบาลยืงสนับหรืออ่านมันยลยืงเต้าแต่พี่ยืมสนับกาปุ่นยลระบอนแนนในยิ้หรือก่อนแนสอเซกาสนับคเนียตัววิ่งตัวเมกก็อาจกัดบันทอยกายโยจะลำดำใบเชี่ยวเวียงจุ่มลูกบานได้ดาวไลท์มาจากแกรนในเฟซบุ๊กมันแนติดชมุทาโฟโลบานสดเซแบบดื้อดองถาบรรทออปีเมดักนอมจิตตีสโลลังยาบอยืงบานจำนายเปียจิตสามสิบนาทีดับใบจีนังกลมเรียมกลมแห้งจับคลุนเนี่ยวิเพียพิรูปดาลมีนอติปุลในขนมสังกุมบานเพื่อเอาประชาชนโยกันแต่ชั่วปีสำนักนังเพื่ออริยจิตตีสโลลังยาบอกอดถามมีนจะได้ประโยชน์ใบแบบน่ะโดยเช่นไฮอิบานจีสกอลบริเชลัยดอลับใบชมูจิจันบานเจงเนสัญญาบัตรอย่างนี้จูนดอลสำหรับมนุษย์อย่างปียกแต่ปลาปลาตามกาดอาจปลาแต่บานมักดอลตรองนี่โฟโลเหมือนบานในเยาวยตีก็ปนตายกับบานพบจบในรูปกลมนูใส่โปรปีเนี่ยได้ต่ำน้องจีรูปลูกในยุโรปมาไทยฮุนแสนหนึ่งแพร่เยอะฮอดบานสดเซอซอในเลือรูปนุธาบ่อนดึดในหังสาบ่อนดึดในปุกระลุยนึ่งบ่อนดึดในจีจำนายมาแจ้งกันในเฟซบุ๊กเซนติชมูธาสมบัติบานก็บานคอมมันจุ่มวิ่งเรื่องนี้ได้นังหะจิกาพยาซาตื่นลูกบนดึกเซนซารีธาลูกเซนซารีกลมเชื่อกวาดเป้าบังเช่าสำลับนังเจ้าจับเกดักกจานคณีมาห้อยกลมเชื่อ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 บานสระเดียงคณีนี้ได้มาแจ้งกันในเฟซบุ๊กมันเนี่ยติดชมูธาลูกตารวมกึศบานบันเจงมาเตะหรือคอมมันได้ธาและใบเบาประเอาโจสกุลรู้เติบจัดกาเวียมันเข้าปีระบบปอลโปดได้เอาอินิสต์ขมายตลอดโจสกุลอยู่ตีมาแจ้งการในเฟซบุ๊กมวยเตี้ยชมูธาเฮงเลียบกอบานคอมเมนต์สระเดียงคะแนนนี้ได้ท่ากลุ่มตกชัดเลือสมได้เราเวระบบมนุษย์ได้มีบอมน้องอากระมาเลยยืนปูมันเนี่ยน้องอ่ะบากลานกรงตามารอมสระวังซาอ่านนัดแต่เนี่ยชิคโนลานตีได้คะแนนกลุ่มปงการจุบุสเตบาดโลกแดนียงกัญญาจิตติมตรัยตัวสนะหรือคอมมันจงกร้อยดาขยมปาสมเลิกยกมกบังฮานยปีนี้คือจิตซาระบอสมัยคล้วนคือลูกบันดิตเซิงสรีตอแต่มาดองลูกบันดิตเซิงสรีบรรทออปีลูกในยุโรปมาไต้หวันแซนบังฮานเอริยาบอดดอทอยขนงเรื่องพดังพดอโลกเตอตุลาการุลูกกบานพญาซาเพลียมเตอกรมกลัวซา
ជាពិសេសទៅភរិយានិងកូនសំណប់ចិត្តរបស់លោកយ៉ាងផ្អែមល្ហែមថាម៉ែអាចទៅវត្តនៅថ្ងៃកាន់បិណ្ឌខាងមុខនេះបានហើយម៉ែមិនបាច់បារម្ភពីអ្នកណាថាឲ្យម៉ែថាមានកូនជាជនក្បត់ជាតិនោះទេប្រពន្ធសម្លាញ់អូនអាចបើកទ្វាររបងឲ្យកូនរត់លេងវិញបានហើយខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន ចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីរដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជាជាប្រទេសកាន់យកលទ្ធិប្រជាធិបតេយ្យអំណាចនយោបាយធំៗទាំង3គឺរដ្ឋាភិបាលរដ្ឋសភានិងតុលាការមានតួនាទីបម្រើប្រជាពលរដ្ឋរកយុត្តិធម៌និងការពារសិទ្ធិរបស់ពលរដ្ឋលើសពីនេះអង្គ 55 ជាមួយនឹងវាគ្មិនរបស់យើងដែលនឹងចូលមកយុគនេះនឹងអំពីថាតើស្ថាប័នណាដែលមានតួនាទីនៅក្នុងការដែលអាចទប់ស្កាត់រដ្ឋាភិបាលនឹងមិនឲ្យមានការរំលោភទៅលើរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញដែលយើងបានទទួលស្គាល់បានអនុវត្តតាំងពីឆ្នាំ1996កើសបីមកចាហើយធ្វើយ៉ាងម៉េចដើម្បីកុំឲ្យអំណាចទាំង3ដែលស្នងបានលើកឡើងមិញនឹងគឺមានអំណាចរដ្ឋាភិបាលរដ្ឋសភាហើយនឹងតុលាការនឹង ច្បុកច្បាល់គ្នាបានន័យថារំលោភបំពានគ្នាទៅវិញទៅមកនឹងហើយដើម្បីទប់ស្កាត់កុំឲ្យមានការអន្តរាយអីទៅដល់សង្គមជាតិនៅពេលខាងមុខនេះចាហើយឆ្លៀតឱកាសនឹងដែរចាវាគ្មិនរបស់យើងនឹងពិនិត្យមើលផងដែរថាតើគួរដែរទេដែលត្រូវដាក់ច្បាប់ស្ដីពីការការពារអ្នកនយោបាយនៅពេលដែលអស់អំណាចនឹងទៅក្នុងរដ្ឋធម្មនុញ្ញដោយដែលអ្វីលោកយុវជនសែនបានលើកនៅពេលថ្មីៗនេះនឹងចា ចាំលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាអង្គការសង្គមស៊ីវិលនៅក្នុងស្រុកស្នើទៅរដ្ឋាភិបាលអនុញ្ញាតឲ្យអង្គការអន្តរជាតិធំពីរគឺវិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI និងវិទ្យាស្ថានសាធារណរដ្ឋអន្តរជាតិ IOI បានជួយគាំទ្រដល់ដំណើរការប្រជាធិបតេយ្យនៅកម្ពុជាតាមរយៈការផ្តល់ថវិកាដល់គម្រោងនានាពាក់ព័ន្ធនឹងលទ្ធិប្រជាធិបតេយ្យជាមួយគ្នានេះលោកថាអង្គការទាំងពីរបានជួយបណ្តុះបណ្តាលនិងពង្រឹងសមត្ថភាពរបស់មន្ត្រីអង្គការសង្គមស៊ីវិលនិងគណៈបកនយោបាយគ្រប់ភាគីលោកបន្ថែមថាក្រុមអង្គការសង្គមស៊ីវិលក្នុងស្រុក
នៅតែអំពាវនាវដល់រដ្ឋាភិបាលអនុញ្ញាតឲ្យអង្គការអន្តរជាតិទាំងពីរអាចបើកដំណើរការនៅកម្ពុជាឡើងវិញបាន មានការចោទប្រកាន់ផ្សេងៗទៅលើអង្គការទាំងពីរនឹងថាជាអង្គការគ្រប់គ្រងឲ្យគណៈបកនយោបាយនេះគណៈបកនយោបាយនោះខ្ញុំគិតថានេះជារឿងមួយដែលយើងមានការសោកស្ដាយដែរព្រោះថាកន្លងទៅខ្ញុំឃើញសកម្មភាពរបស់គាត់ធ្វើគឺមិនមែនសំដៅលើបកនយោបាយណាមួយទេបាទសូម្បីតែគណៈបកកណ្ដាលអំណាចហ្នឹងក៏ធ្លាប់បានចូលរួមសិក្ខាសាលាចូលរួមត្រេនីងឬក៏ចូលរួមអីជាមួយនឹងខាងអង្គការទាំងពីរនឹងដែរបាទការអំពាវនាវរបស់មន្ត្រីអង្គការសង្គ
ួកគេរំពឹងថាអង្គការទាំងពីរនឹងអាចវិលមកកម្ពុជាវិញបាននៅថ្ងៃណាមួយទោះជាមានការខកចិត្តចំពោះការដើរថយក្រោយនៃលទ្ធិប្រជាធិបតេយ្យយ៉ាងណាក្តីប្រធានវិទ្យាស្ថានប្រជាធិបតេយ្យ NDI លោកដរិចមិតឆលមានប្រសាសន៍កាលពីថ្ងៃទី15កញ្ញាថាអង្គការ NDI រងចាំការវិលត្រឡប់ទៅកម្ពុជាវិញដើម្បីចាប់ផ្ដើមជាថ្មីនៅការងារដែលបានធ្វើរយៈពេល25ឆ្នាំកន្លងមកហើយប៉ុន្តែលោកថាក្តីសង្ឃឹមហាក់ដូចជាមានតិចណាស់ពីព្រោះអង្គការ NDI មិនធ្វើការក្រំសម្ពាធនោះទេ We only work in places where we are welcomed in. We are not out to do something, you know, underhanded. We're not going to be in the country. យើងធ្វើការតែនៅកន្លែងណាដែលគេស្វាគមន៍ប៉ុណ្ណោះយើងមិនទៅធ្វើការបែបលាក់លៀមទេយើងនឹងមិនធ្វើការនៅក្នុងប្រទេសណាមួយរបៀបវិធានសាណានោះទេយើងបើកចំហដល់ប្រទេសណាដែលចង់ដើរឆ្ពោះទៅរកលទ្ធិប្រជាធិបតេយ្យបើការដឹកនាំប្រទេសនោះដើរលើគន្លងប្រជាធិបតេយ្យយើងពិតជាចង់ជួយដល់ការងារនោះតាមមធ្យោបាយដ៏សមរម្យតែយើងមិនត្រូវបានស្វាគមន៍នៅកម្ពុជាទេដរាបណាយើងមានអារម្មណ៍ថាធ្វើការក្រោមគំនិតយើងនឹងមិនវិលទៅកម្ពុជាវិញទេនេះជារឿងដ៏អាម៉ាស់យើងនៅរងចាំថ្ងៃដែលយើងអាចវិលត្រឡប់ទៅវិញបានរីឯប្រធានវិទ្យាស្ថានសាធារណរដ្ឋអន្តរជាតិ IRI វិញលោកដានីយ៉ែលថ្វាយនិញថ្លែងថាលោកសោកស្ដាយដែលរដ្ឋាភិបាលកម្ពុជាមិនស្វាគមន៍អង្គការ IRI ពីព្រោះអង្គការរបស់លោកក៏ធ្វើការជាមួយប្រទេសដទៃដែលមានប្រព័ន្ធដឹកនាំប្រហាក់ប្រហែលនឹងកម្ពុជាដែរYou know, it's a little surprising because we work in Laos. We work with the Vietnamese Communist Party. ដឹងទេ? វាជារឿងគួរឲ្យខ្ជាប់អាល់បន្តិច ពីព្រោះយើងក៏ធ្វើការនៅប្រទេសឡាវ យើងក៏ធ្វើការជាមួយគណបក្សកុម្មុយនីសវៀតណាមដែរ IRI និង NDI មិនមែនធ្វើការតែនៅក្នុងសង្គមដែលខុសពីកម្ពុជានោះទេ តាមពិតយើងក៏ធ្វើការនៅក្នុងសង្គមជាច្រើនដែលស្រដៀងនឹងកម្ពុជាដែរ យើងមានមិត្តភ័ក្តិនឹងដៃគូជាច្រើននៅក្នុងប្រទេសកម្ពុជាហើយយើងពិតជាសង្ឃឹមថានឹងអាចវិលទៅវិញនៅថ្ងៃណាមួយតកតងនឹងបំណងវិលត្រឡប់មកកម្ពុជាវិញរបស់អង្គការ IRI និង NDI នេះប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានមិនបោះស្រាយរឿងនេះទេដោយលោករុញឲ្យទៅសួរក្រសួងការបរទេសវិញវិទ្យុអាស៊ីសេរីបានព្យាយាមតកតងអ្នកនាំពាក្យក្រសួងការបរទេសលោកកុយគួងដើម្បីសាកសួរអំពីរឿងនេះដែរតែទូរស័ព្ទចូលពុំមានអ្នកទទួលនៅថ្ងៃទី22កញ្ញាវិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI និងវិទ្យាស្ថានសាធារណរដ្ឋអន្តរជាតិ IRI ដែលមានមូលដ្ឋាននៅស្រុកអាមេរិកនឹងធ្វើការលើកស្ទួយលទ្ធិប្រជាធិបតេយ្យទូទាំងពិភពលោកបានបើកដំណើរការនៅកម្ពុជាកាលពីឆ្នាំ1992មុននឹងត្រូវបង្ខំឲ្យចាកចេញពីកម្ពុជាវិញនៅអំឡុងឆ្នាំ2017របបលន់សានបានបិទអង្គការ NDI និងបណ្ដេញបុគ្គលិកបរទេសរបស់អង្គការនេះចេញពីកម្ពុជាកាលពីខែសីហាឆ្នាំ2017ដែលចោទប្រកាន់ថាអង្គការផ្នែកប្រជាធិបតេយ្យមួយនេះបានល្មើសច្បាប់អង្គការសមាគមនិងច្បាប់ពន្ធដារកម្ពុជាចំណាត់ការនេះបានកើតមានឡើងបន្ទាប់ពីប្រព័ន្ធខុសស្នាលោកហ៊ុនសែនបានផ្សព្វផ្សាយសារពី Facebook អនាមិកជាបន្តបន្ទាប់ដែលចោទថាអង្គការ NDI បានជួយដល់គណបក្សសង្គ្រោះជាតិដើម្បីឆ្នះឆ្នោតរីឯវិទ្យាស្ថានសាធារណរដ្ឋអន្តរជាតិ IRI វិញអង្គការមួយនេះបានបញ្ចប់បេសកកម្មរបស់ខ្លួននៅកម្ពុជានៅឆ្នាំ2017នោះដែរក្រោយពេលរបបលោកហ៊ុនសែនបង្កើនការធ្វើទឹកបុកម្នេញលើក្រុមសង្គមស៊ីវិលតាមរយៈការបង្កើតច្បាប់សមាគមនិងអង្គការមិនមែនរដ្ឋាភិបាលដ៏ចម្រុងចម្រាសទោះបីជារបបលោកហ៊ុនសែនបោះឆ្នោតថាចំណាត់ការលើអង្គការអន្តរជាតិទាំងពីរនេះជាការអនុវត្តតាមច្បាប់យ៉ាងណាក្តីក៏ក្រុមអ្នកសង្កេតការណ៍និងសហគមន៍អន្តរជាតិចាត់ទុកថានេះជាផ្នែកមួយនៃយុទ្ធនាការបង្ក្រាបជាប្រព័ន្ធមកលើសារព័ត៌មានអាយក្រិចសង្គមស៊ីវិលនិងគណបកប្រឆាំងនៅមុនការបោះឆ្នោតកាលពីឆ្នាំ2018មកដល់អ្នកសម្របសម្រួលផ្នែកអង្គហេតុនឹងតសុមតិនៃអង្គការ KHMER លោកកនសវាងមានប្រសាសន៍ថាអង្គការ NDI និង IRI បានចូលរួមចំណែកយ៉ាងច្រើនដល់ដំណើរការប្រជាធិបតេយ្យនៅកម្ពុជាលោកថាចំណាត់ការលើអង្គការអន្តរជាតិទាំងពីរនេះបានប៉ះពាល់ដល់មុខមាត់រដ្ឋាភិបាល
ជាពិសេសគឺធ្វើឲ្យកម្ពុជាបាត់បង់ប្រភពចំណូលដ៏សំខាន់ខាងផ្នែកបច្ចេកទេសបណ្ដោះបណ្ដាលនិងហិរញ្ញវត្ថុទាក់ទងនឹងលទ្ធិប្រជាធិបតេយ្យលោកកនសវាងបន្ថែមថារដ្ឋាភិបាលគួរតែពិចារណាអនុញ្ញាតឲ្យអង្គការអន្តរជាតិទាំងពីរដំណើរការនៅកម្ពុជាឡើងវិញហើយបើកលំហសម្រាប់សង្គមស៊ីវិលគណៈបកនយោបាយនិងសំឡេងឯកគ្រឹកនានានៅមុនការបោះឆ្នោតនៅពេលខាងមុខមកដល់គ្រប់ដំណាក់កាលជាយូរមកតែងតែមានវត្តមាននៃអង្គការស្ថាប័នទាំងពីរនេះចូលរួមច្រើនទាំងគណៈបកកណ្ដាលអំណាចក៏ដោយក៏មានការចូលរួមទាំងគណៈបកក្រៅរដ្ឋាភិបាលក៏បានមានការចូលរួមដែរអញ្ចឹងសម្រាប់ខ្ញុំមានការស្វាគមន៍និងគាំទ្រក្នុងការវិលត្រឡប់ដើម្បីជួយដល់គ្រប់គណៈបកនយោបាយក៏ដូចជាការអប់រំដល់ប្រជាពលរដ្ឋណែឲ្យយល់អំពីលទ្ធិជាតិថៃអីជាដើមកាលពីពេលថ្មីថ្មីនេះក្រុមអង្គការសង្គមស៊ីវិលចំនួន64ស្ថាប័នបានធ្វើសេចក្តីថ្លែងការណ៍រួមគ្នាមួយស្នើឲ្យរបបលហ៊ុនសែនធានាឲ្យបាននៅលក្ខខណ្ឌអបបរមាចំនួន6ចំណុចដើម្បីឲ្យការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីនិងយុត្តិធម៌ចំណុចទាំងនោះមានជាអាចបង្កើតបរិយាកាសនយោបាយសេរីធានាសិទ្ធិនយោបាយនិងសិទ្ធិបោះឆ្នោតកែសម្រួលសមាជិកភាពគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបធានាឯកក្រឹតនៃអំណាចតុលាការនិងកងកម្លាំងប្រដាប់អាវុធព្រមទាំងធានាការអនុវត្តទូនាទីដោយសេរីរបស់អង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយជាដើមខ្ញុំទីនសាការីយ៉ាអសិសរ័យប្រធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចាលោកនាងកំពុងស្ដាប់នឹងទស្សនាការផ្សាយរបស់វិទ្យុអសិសរ័យផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិរំលឹកថាលោកជាអ្នកគ្រប់គ្រងធ្វើច្បាប់ការពីនយោបាយរដ្ឋមន្ត្រីក្រោយពីអះអំណាចនៅក្នុងកិច្ចប្រជុំរវាងមេដឹកនាំគណៈបកសង្គ្រោះជាតិនិងក្រុមមេដឹកនាំគណៈបកប្រជាជនកម្ពុជាកាលពី8ឆ្នាំមុនលើសពីនេះដើម្បីការផ្សះផ្សាជាតិនិងការរួមរស់ដោយសុខដុមជាមួយគ្នាក្នុងឈាមជ័រជាខ្មែរលោកសំរងស៊ីថាលោកសុកចិត្តយល់ព្រមឲ្យកូនលោកហ៊ុនសែនគ្រប់គ្រងកងទ័ពទៀតផងដើម្បីធានាថាលោកហ៊ុនសែនរស់នៅដោយគ្មានការភ័យខ្លាចក្រោយពេលអស់អំណាចទៅចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះចូលនៅនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីងាកមកសេចក្តីរាយការណ៍តកតងទៅនឹងបញ្ហាវិវាទដីធ្លីវិញម្ដងក្រុមអង្គការសង្គមស៊ីវិលដែលតាមដានវិវាទដីធ្លីរវាងក្រុមហ៊ុន OCIC និងប្រជាពលរដ្ឋរស់នៅតំបន់អភិវឌ្ឍប្រលានយន្តហោះអន្តរជាតិភ្នំពេញថ្មីស្នើសុំអាជ្ញាធរខេត្តកណ្ដាលដោះស្រាយបញ្ចប់ទំនាស់នេះដោយសន្តិវិធីនិងឈរលើគោលការណ៍ច្បាប់ក្នុងការផ្ដល់សំណងសមរម្យជូនពលរដ្ឋចំណែកអាជ្ញាធរវិញនៅតែអះអាងដដែលៗថារដ្ឋាភិបាលមិនមានគោលនយោបាយថ្មីចំពោះវិវាទនេះទេក្រៅពីជំរើសដែលបានផ្ដល់ជូនប្រជាពលរដ្ឋនាពេលកន្លងមកគឺលក់ដីឲ្យក្រុមហ៊ុនក្នុង1ម៉ែត្រការ៉េចំនួន8ដុល្លារឬដោះដូរទៅទីតាំងផ្សេងនោះចាសសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកជាតិចំណានអំពីរឿងនេះសមាគមសហជីពនិងអង្គការសង្គមស៊ីវិលជាង30ស្ថាប័នបានចេញសេចក្តីថ្លែងការណ៍រួមគ្នាមួយដោយបង្ហាញក្តីបារម្ភជុំវិញទំនាស់ដីធ្លីរវាងពលរដ្ឋម្ចាស់ដីជាមួយនឹងក្រុមហ៊ុន OCIC របស់អង្គការពងឃីវសែដែលទទួលបានសិទ្ធិអភិវឌ្ឍគម្រោងពលានយន្តហោះអន្តរជាតិភ្នំពេញថ្មីនៅលើផ្ទៃដីទំហំជិត 3,000 ហិកតាក្នុងខេត្តកណ្ដាលក្នុងលិខិតនោះក្រុមអង្គការសង្គមស៊ីវិលលើកឡើងអំពីការប៉ះពាល់ដោយហិង្សាក្នុងទ្រង់ទ្រាយធំរវាងកម្លាំងសមត្ថកិច្ចនិងប្រជាពលរដ្ឋកាលពីពេលកន្លងមកដែលមានការចាប់ខ្លួនពលរដ្ឋ30នាក់ហើយមនុស្ស9នាក់ត្រូវបានតុលាការដាក់ឲ្យជាប់ឃុំក្នុងពន្ធនាគារក្រោយមកក៏មានការដោះលែងពលរដ្ឋទាំងនោះឲ្យនៅក្រៅឃុំបណ្ដោះអាសន្នតែស្ថិតក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការសង្គមស៊ីវិលមិនជំទាស់នឹងការអភិវឌ្ឍពលានយន្តហោះថ្មីនោះទេប៉ុន្តែស្នើឲ្យស្ថាប័នរដ្ឋនិងភាគីក្រុមហ៊ុនផ្ដល់សំណងជូនពលរដ្ឋម្ចាស់ដីឲ្យបានសមរម្យទៅតាមតម្លៃទីផ្សារជៀសវាងនឹងការព្រមព្រៀងគ្នាណាមួយដែលមានការបង្ខិតបង្ខំនិងរក្សាឲ្យមានការគោរពសិទ្ធិមនុស្សពីគ្រប់ភាគីនយោបាយទទួលបន្ទុកផ្នែកខ្លំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអមសម្បត្តិយល់ថាអាជ្ញាធររដ្ឋនិងភាគីក្រុមហ៊ុនគួរតែដោះស្រាយបញ្ចប់ទំនាស់ដីធ្លីរ៉ាំរ៉ៃមួយនេះជាមួយនឹងពលរដ្ឋដោយសន្តិវិធីដំឡាភាពយុត្តិធម៌និងផ្ដោតសំណងតាមច្បាប់ដែលមានចែងយើងចង់ឃើញមានដំណោះស្រាយមួយសមស្របអន័យថាដំណាភាពយុត្តិធម៌សម្រាប់ប្រជាពលរដ្ឋដែលក៏រងផលប៉ះពាល់ដោយសារការអភិវឌ្ឍពលានយន្តហោះពីព្រោះការអភិវឌ្ឍគឺក្រុមហ៊ុនចង់បានផលប្រយោជន៍និងផលចំណេញរបស់ក្រុមហ៊ុនអញ្ចឹងប្រជាពលរដ្ឋដែលរងផលប៉ះពាល់ហ្នឹងគួរតែទទួលបាននៅដំណោះស្រាយនិងផលប្រយោជន៍សមរម្យស្របទៅតាមគោលការណ៍នៃការអភិវឌ្ឍទាំងបានមាត្រា22នៃច្បាប់អាសាមកចែងថាប្រាក់សំណងដែលត្រូវផ្ដល់ឲ្យម្ចាស់អចលនវត្ថុត្រូវបានគិតតាមតម្លៃទីផ្សារ
ឬថ្លៃចំនួននៃការបដិឆេទនៃការចេញសេចក្តីប្រកាសស្តីអំពីគម្រោងអាសាមកោបន្ថែមលើនេះមាត្រា44នៃរដ្ឋធម្មនុញ្ញនៃប្រជាធិបតេយ្យកម្ពុជាចែងថាកម្មសិទ្ធិឯកជនស្របច្បាប់ស្ថិតក្រោមការគាំពារនៃច្បាប់ហើយដែលនឹងដកហូតសិទ្ធិពីជនណាមួយនោះលុះត្រាតែប្រយោជន៍សាធារណៈត្រូវបានធ្វើឡើងក្នុងករណីដែលច្បាប់បានបញ្ញត្តិទុកហើយត្រូវផ្ដល់សំណងជាមុនដោយសមរម្យនិងយុត្តិធម៌តើតើនឹងសំណងនេះអញ្ញាធិបតេយ្យអះអាងថារដ្ឋាភិបាលមិនមានគោលនយោបាយថ្មីដោះស្រាយវិវាទនេះទេក្រៅពីជំរើសដូចដែលបានផ្ដល់ជូនពលរដ្ឋកន្លងមកគឺពលរដ្ឋអាចលក់ដីឲ្យក្រុមហ៊ុនក្នុង1ម៉ែត្រការ៉េតម្លៃ8ដុល្លារឬដោះដូរដីនៅទីតាំងផ្សេងអភិបាលខេត្តកណ្ដាលលោកកុងសុផុនប្រាប់វិសុអាស៊ីសេរីនៅថ្ងៃទី22ខែកញ្ញាថាការកំណត់តម្លៃដី1ម៉ែត្រការ៉េ8ដុល្លារនោះគឺផ្អែកទៅតាមការវិតម្លៃមុនគម្រោងពលានជនហោះថ្មីចាប់ផ្ដើមសាងសង់លោកទទួលស្គាល់ថាតម្លៃដីនេះធ្វើឲ្យពលរដ្ឋមួយចំនួនមិនព្រមទទួលយកហើយបន្តការតវ៉ារហូតមកដល់ពេលបច្ចុប្បន្នអភិបាលខេត្តរូបនេះស្នើឲ្យពលរដ្ឋចូលរួមអភិវឌ្ឍគម្រោងនេះទាំងអស់គ្នាដើម្បីបានប្រយោជន៍ទៅថ្ងៃអនាគតគោលការណ៍ដែលដល់ឲ្យនោះមុនការសាងសង់ពលាន8ដុល្លារក្នុង1ម៉ែត្រការ៉េប៉ុន្តែការមិនទាន់ទទួលយកវាអូវឡាយពេលហើយដីអូវាប្រែប្រួលខ្លះហើយទី2ការដូរដីមហតាទល់នឹងមហតាវិញដែលខកទីតាំងដែលរដ្ឋកំពុងតែចាំបាច់ណាស់ការកសាងពលានដើម្បីអភិវឌ្ឍក្រៅពលទូទាំងប្រទេសហើយក្នុងនោះក៏ដូរដីមហតាជាងដែលវាឆ្ងាយទីតាំងដែលស្រុករបស់គោដៅដីរបស់គាត់តែហើយមានគោលការណ៍អញ្ចឹងណាហើយជាការដែលឡើងឲ្យយ៉ាងណានោះគឺថាដូចជាមិនដែលមានគោលការណ៍ណាមួយថ្មីទេចំនួនដីធ្លីរវាងក្រុមហ៊ុន OCIC របស់អង្គការពងខៀវខ្សែជាមួយនឹងប្រជាពលរដ្ឋសរុបជាង300គ្រួសារនៅក្នុងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលបានអូសបន្លាយជាង3ឆ្នាំមកហើយដោយពលរដ្ឋមិនព្រមទទួលយកសំណងដែលអាជ្ញាធរផ្ដល់ឲ្យចន្លោះពី3ដុល្លារទៅ8ដុល្លារក្នុង1ម៉ែត្រការ៉េក្រុមហ៊ុនសាជីវកម្មវិនិយោគក្រៅប្រទេសហៅកាត់ថា OCIC របស់អង្គការពងខៀវខ្សែដែលជាអ្នកចំនួនស្និទ្ធនឹងលោកនាយរដ្ឋមន្ត្រីហ៊ុនសែនទទួលបានសិទ្ធិសាងសង់ពលានយន្តហោះខ្នាតអន្តរជាតិមួយនៅទីនោះតាមគម្រោងក្រុមហ៊ុននឹងសាងសង់រួចរាល់នៅឆ្នាំ2023ពលានយន្តហោះថ្មីនេះវិនិយោគក្នុងទឹកប្រាក់ប្រមាណជាង1000លានដុល្លារស្ថិតនៅលើផ្ទៃដីជិត3000ហិកតាទោះបីជាយ៉ាងណាក្រុមអង្គការសង្គមស៊ីវិលស្នើឲ្យមានការជួបចរចាគ្នាពីគ្រប់ភាគីដើម្បីដោះស្រាយវិវាទនេះដោយអហិង្សានិងឈរលើគោលការណ៍ច្បាប់ដើម្បីធានាដល់សិទ្ធិម្ចាស់ដីនិងសំណងសមរម្យដល់សហគមន៍ដែលរងផលប៉ះពាល់ពីគម្រោងអភិវឌ្ឍនេះខ្ញុំបាទជាចំណានវិសុយស៊ីសេរីពីរដ្ឋធានី Washington ចាលោករនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាតកតងទៅនឹងសេចក្តីរាយការណ៍របស់លោកជាតិចំណាននេះដែរយើងមានសម្ភារផ្ទាល់មួយតកតងទៅនឹងបញ្ហានេះជាមួយអ្នកសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាគឺលោកវ៉ាន់សុផាតដែលលោកចូលសម្ភារជាមួយយើងផ្ទាល់នៅពេលនេះតាមប្រព័ន្ធវីដេអូ Skype ចាជំរាបសួរលោកវ៉ាន់សុផាតចាបាទជំរាបសួរចាលោកវ៉ាន់សុផាតដោយដែលសេចក្តីរាយការណ៍របស់លោកជាតិចំណានអំបញ្ញមិញនេះនឹងគឺថាក្រុមអង្គការសង្គមស៊ីវិលសហគមន៍ដីធ្លីនឹងប្រមាណជាង30ឯណោះដែលជួបប្រជុំគ្នាចេញជាសេចក្តីថ្លែងការណ៍រួមនឹងជំរុញឲ្យមានការដោះស្រាយបញ្ហាវិវាទដីធ្លីនេះជូនប្រជាពលរដ្ឋយើងឃើញថាដំណាក់កាលចុងក្រោយនេះគឺដោយដែលសេចក្តីរាយការណ៍អំបញ្ញមិញអញ្ចឹងប្រជាពលរដ្ឋដែលមានដំណោះដីធ្លីនៅជាមួយក្រុមហ៊ុននឹងគឺឈានទៅដល់ការចាប់ខ្លួនហើយអាជ្ញាធរក៏បានដោះលែងគាត់មកវិញប៉ុន្តែតុលាការបានដាក់ឲ្យគាត់ឋិតនៅក្រោមការត្រួតពិនិត្យនិងឃ្លាំមើលរបស់សមត្ថកិច្ចអីចឹងជាដើមហើយបញ្ហាដើមចោមនោះគឺរឿងគាត់ទៅតវ៉ាដីធ្លីតើលោកវ៉ាន់សុផាតក្នុងនាមជាមន្ត្រីសិទ្ធិដោះស្រាយសិទ្ធិដីធ្លីនេះខាងផ្នែកសិទ្ធិមនុស្សនេះលោកយល់ឃើញយ៉ាងម៉េចដែរចំពោះស្ថានភាពដំណាក់កាលដែលប្រជាពលរដ្ឋក្នុងពេលនេះគួរតែគាត់ទទួលបានការដោះស្រាយឬក៏គាត់ត្រូវតែនៅជាប់សម្ពាធរឿងច្បាប់ទម្លាប់នោះចា៎បាទអរគុណចំពោះសំណួរនេះយើងដឹងស្រាប់ទាំងអស់គ្នាហើយថាបច្ចុប្បន្ននេះប្រជាពលរដ្ឋកំពុងតែមានការភ័យខ្លាចបាទមានភ័យការមានការភ័យខ្លាចមែនទែនបន្ទាប់ពីត្រូវបានដោះលែងឲ្យនៅក្រៅគុំបណ្ដោះអាសន្ននិងក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការនេះក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយក្នុងអារម្មណ៍របស់ពួកគាត់ក៏គិតថាវាអយុត្តិធម៌សម្រាប់ការដាក់សម្ពាធឲ្យគាត់ទទួលយកសំណង8ដុល្លារប្រៀបធៀបនឹងតម្លៃទីផ្សាររហូតដល់80រហូតដល់ជាង100ដុល្លារហ្នឹងគឺគាត់នៅមានការសោកស្ដាយប៉ុន្តែវាជាការអស់ជំរឿសដោយសារតែសម្ពាធពីខាងអរិយអាជ្ញាធររួមទាំងអរិយប្រព័ន្ធតុលាការផង
chăng bằng khom chất ở quốc quật nưng trâu tae thưa kịch sản gia trong ca tụt tụt yo sầm nong pi đai cầmnọt đai krom hun nưng anya tho pon tae ba jeung nige jeung tụt tam chbab asamiko khnyom mần bạch nige jeung chbab rat thom mnun rat thom mnun ba jeung ko mien chaing chbab phum ba lai chi pseh kư chbab asamiko kư tha trâu tụ bai ana ka doy kư trâu mien ka pdol sầm nong dol mạch đai mạch kamasit rư ko phok kya ba đồng bây ơi tớ sớp tớ tam tầm lại tìm xa hơi nâng đại miên ca tớ tuôn dụng prôm bí mà chạy đấy mà chạy cảm sinh nâng phòng hay là hôm đó bà chạy bọn ấy dân khơi thà bà chạy bọn quát quát nâu tẻ miên sức nông cá bà sân chì mình miên ca dụng prôm nà mùi tết tạm chạy bà phát xa mì có nâng quát ai miên sức nông cá nè nhờ bình đăng to quá tớ gà nạ cảm cá đọc ra nâng tiệt hay là hôm đó tớ là cả bàn tép tôi tớ quýnh dân khơi thà miên ca nè đời xa miền hàm phơ hăng xa cát lá cá vịt ngày thì là pinu đại phơ ở miền ca chập luôn bọc bọc quạt hay hồi mà đó ba chục bọn đi đời miền ca đó lên hồi nơi cao cùng mà đó son cả đói có con nơi tại nơi nông ca cho các can đã đáy vì bọc có hăng xa nâng nhục nhung này mà đào ở cá chi hàm phơ hăng xa đấy miền than tổng nguồn tôi chỉ đào chẳng mà thu bọc quạt miền rom mền tên vận tải bao giờ dương tha tao cho tịch thoa sẩm đẹp quá thế, xong rung sẩm đẹp quá thế, cứ thao ăn miên thì, đôi chừng bàn được làm chẳng tha, hay khi nhom có đập bàn này lục áp bị bao khay để lục mình sao mạnh mình đấy, cứ thao cao vị tầm lấy, cứ tăng pi vị tầm lấy tăng pi chập đám cầm rung đang lệ hạ sao mới có nữa, và cầm rung cứ thao nó bậc cao sao mới có nữa, cứ miên đây thao chập đám tăng pi chập đám cầm rung đang lệ, vận tải bớt tam dương đấng, tam dương ca sao chịu bao dương, tam sao phò miên cái đấy, tam phò miên để dương tụt bàn ពីពិភពរដ្ឋប្តីគឺដីតម្លៃពីនឹង50ដុល្លារ80ដុល្លារដល់100ដុល្លារមិនទៅមកលើនឹងទេតាំងពីចាប់ផ្ដើមគឺប្រកាសនៃគម្រោងការអភិវឌ្ឍន៍នៃប្រលានជនហោះថ្មីនឹងម្លេះណាហើយមានឈ្មោះអ្នកគាត់បាននិយាយច្បាស់លាស់ថាដីនៅកន្លែងនោះឡើងតាំងពី10ដុល្លារទៅ15ដុល្លារ 1m² រហូតដល់50រហូតដល់80រហូត chẳng bên đây tha đầm lại nâng tăng bị chấp đam và cả mình toàn hay bắt để tháp bắt thì bên đây tháp và cả sao mình có bắt để mình ao muôn châu từ tỉnh đây nâng tầm năm phi quân và phi ni tỷ nhé chẳng bên đây tha đầm lại nâng cứ tha sầm đẹp phụ quát sầm đẹp chia phù quát cứ tha miệt quát bên cả khọ chất hay sầm nón cứ tha cất tha chi mình sầm nón xong rôm hay nâng chút để thoa sầm đẹp quát từ tam chấp ba sao mình có nâng chấp ដល់តែទៀតដែលបានផ្ដល់កិច្ចការពារដល់ប្រជាពលរដ្ឋឲ្យមានសំណងសមរម្យលោកបានសុផាតត្រង់ចំណុចនេះខ្ញុំក៏ថារៀបនឹងសួរលោកដែរអំពីរឿងច្បាប់អាសាមកនេះវាយាយឲ្យចំសាមញ្ញទៅគឺងាយស្រួលស្ដាប់ថាច្បាប់នេះគឺការដកហូតដីធ្លីពីឯកជននឹងទៅឲ្យរដ្ឋក្នុងការធ្វើអភិវឌ្ឍនឹងគឺថាបញ្ហានឹងយើងឃើញថាប្រជាពលរដ្ឋនឹងនៅក្នុងច្បាប់នឹងត្រង់មាត្រា 22 នឹងបានចែងច្បាស់ថាត្រូវតែមានការទូទាត់ផ្ដល់សំណងអីដល់ប្រជាពលរដ្ឋតាមទីផ្សារប៉ុន្តែលោកអាចវិនិច្ឆ័យថាយ៉ាងម៉េចទៅវិញក្នុងរឿងតំណដីធ្លីជាក់ស្ដែងនេះតើមានការគិតគូរដោះស្រាយដល់ប្រជាពលរដ្ឋអីជាមុនគិតគូរពីរឿងតម្លៃទីផ្សារជូនប្រជាពលរដ្ឋជាមុនទេមុននឹងរៀបចំឲ្យមានការអភិវឌ្ឍនេះឡើងហើយថាតើមានការអនុវត្តនឹងផ្ទុយគ្នាពីច្បាប់ដែលមានចែងនឹងយ៉ាងម៉េចទៅវិញហើយបើសិនជាជ្រុលក្បាលក្រព
ប្រជាពលរដ្ឋទៅតបាដីធ្លីឥឡូវគាត់រងសម្ពាធផ្លូវច្បាប់អីផ្សេងផ្សេងទៅទៀតនោះគាត់បានរងគ្រោះរត់ចោលផ្ទះសម្បែងដោយសារភ័យខ្លាចរឿងសមត្ថកិច្ចចាប់ខ្លួនអីនោះថាតើយ៉ាងម៉េចទៅវិញទៅជាដំណោះស្រាយគួរតែឲ្យគាត់មានការដោះស្រាយយ៉ាងម៉េចដល់ប្រជាពលរដ្ឋក្នុងដែលជាអ្នករងផលប៉ះពាល់ផ្ទាល់ពីគម្រោងអភិវឌ្ឍន៍នេះចា៎បាទដូចខ្ញុំបានជម្រាបជូនអំបញ្ញមិញអញ្ចឹងបើសិនតែយើងប្រែទៅតាមច្បាប់តាមរដ្ឋធម្មនុញ្ញតាមច្បាប់ភូមិបាលនេះជាពិសេសគឺច្បាប់អសាមិកនេះឃើញថាដំណោះស្រាយគោលការណ៍ហ្នឹងគឺថាមានភាពណែសមទុំហើយនឹងយុត្តិធម៌សម្រាប់គាត់ទេហើយបើតាមគោលការណ៍ច្បាប់ដូចឥឡូវនេះមានការដោះលែងឲ្យក៏ដោយក៏គាត់មានកិច្ចសន្យាក្នុងការទទួលសារភាពហើយក្នុងការទទួលយកដំណោះស្រាយតាមសំណងតម្លៃដែលកំណត់ដោយក្រុមហ៊ុននិងអាជ្ញាធរប៉ុន្តែបើតាមផ្លូវច្បាប់អាហ្នឹងបើសិនជាមានការដាក់សម្ពាធដូច្នេះយើងហៅថាវិការៈនោះណាបាទតាមច្បាប់គេហៅថាវិការៈគឺមានន័យថាការដែលបង្ខំណា
đòi rụm lốp rứ có đặt sầm piết rứ có đòi phương ca vay muối đã mình men chia quất từ tu liệu đòi soi chợ rất đòi chết tận áo bằng quất bàn tay đòi sa sầm piết nữa tam bất quất và chiêu của rốt nó có quất miên sắt trong ca đặt bịa mình đắng làm bây giờ thưa mua cục hiệp này cách sau nhà từ ngọn này phụ miên vi cà rạ miên vi cà rạ mà mắt miên đây thả cá prom riêng đòi cá bằng khát bằng khóm đòi mình miên chủ tịch thó đòi đặt sầm piết đòi thừa vậy để mình pro cái đấy để copy chan tẹp bất phật quát robot ở đây nè mà chặt đầy nằng nè trong giấy thả bị phiền kỳ mặc hàng và phần tay bây giờ pro là bây giờ bọn này người thả quát mình miền smart tập hiệp tế xong bây ta còn tại riêng để cái chào bạc can quát để chặt đặt tất cả ca hay đó lại một vấn nữa có quát mình toàn miền là tập hiệp thả rồi nè đầm nang tại chỉ bảo quát nó ca pi riêng cái đấy nằng to tập tiệt bàn thay dạng mạnh hoàng hay ca để đặt bịa mình nằng ấy nằng đối tha trơ ca chậm nái thôn thiền và hay nâng chậm nái quy về lìa đối chứ nè nếu mà ta mà cô ca chấm áp quạt miên sắt nè ca phù việc cả trạ cả này để miên phật tàng trạ sơn đánh nông ca để đặt sầm tiền ở phù quạt nằm với tu vô sầm nón đấy na hay nâng đặt sầm tiền hay mình tâm ta cần nâng đấy miên ca phù mô chỉ trộm sầm bát bọc quạt đôi chỉ một tô đôi chỉ say nâng là hôm đó ba chục bón nâng quạt mình toàn tự do bàn với nhau đôi xa này miền này tệ bị thi về ngay chẳng hay miền trộm sầm bát mà chụp luôn nông tươi đây là miền ca này phạt tặng kịch niên lúc trời bàn sầm mặt tặng kịch đỏ hốt hay là hôm đó ba chục bón miền bụi quạt mà chụp luôn nâng bàn kịch luôn là hốt đó là mình hiên châu tia là hốt đó là quạt miền ca cay rồi anh khai rồi mình tên hay chỉ xét cứ khai từ là cá là vẫn là lẹt khăn để đặt sầm biết một đứa quát thà nó thật cao cá tuột mất bọt là cá nó quạt miên khăn ấy chẳng quạt miên ca này khai ra mình tên á lộn mà đọc bài chỉ bọn này hay rong bọc chỉ bọt thà về nâng về hạ bị đôi chỉ miên ca đôi chỉ sờ mò được phu mũi để quạt chỉ nè chăn được không sờ mò được phu mũi để đôi chỉ mình men chỉ bọt chỉ bọt để tây ban ca phía đời rót thò mình nôn hay đời rót bọt dương chăng hay đôi chỉ nè ban chỉ dương không niệm ông ca sự cùng sự bớt dương số một piêu niêu đó là riết thà bán và đôi chỉ sầm thà bán miên mặt sầm mặt cách hay nâng có tờ lá ca phong đáy và sân chỉ hạt này bị chà ra bán cứ chỉ bị xe xong rồi tùm lẽ ca cho bà can bộ quát hay quát mà luôn đầu chụp chung rung xa bàn sọc sàn vĩnh hay nâng ở đây nhà kháng crom hôn chỉ bị xe thu được cách nế crom hôn đôi lúc bàn lúc rô nâng rô chùm đánh bàn rốt con liên là bàn tay bởi cả lấy mưa đâu bà chia bó rốt nế để cầm công tạo viên tình yến nế xô thả ta quát luôn đầu lập nghiệp nà hay dương dây vinh thạp ba chục bán trong cộng đồng phía covid tiết tiếc là đấy cứ chỉ mua là than ti muối miền này thả bằng dây xài tiêm ti muối ấy xem có tốt tốt không cả chừng như cho lon covid đọc muốn tập tam cô ca bảo điện thả báo có đôi chia cả xuống sạc báo này chẳng sắp tất cả lại ní kia chấm đôi sầm khăn đây là điện thả báo có đôi chia cầm hôn hay nâng ở nhà thâu vẽ quán nâng thả bàn miền sầm mặt cách cô ta bị chà ra ná đó là cả quát hay đó chiếc đầm nó sai đòi xong tệ vị thí nâng xong rốn để cụ quát hai tuổi địa bàn này ចា៎ចា៎នេះខ្ញុំសូមអរគុណច្រើនលោកវ៉ាន់សុផាតដែលលោកបានចូលខ្លួនមកបកស្រាយបន្ថែមលើសេចក្តីរាយការណ៍ដែលយើងមាននេះហើយលោកបានបញ្ញាញលើចំណុចការអនុវត្តច្បាប់អាសាមិកហើយនឹងស្មារតីរបស់ខាងសង្គមស៊ីវិលដែលជំរុញសូមឲ្យមានការដោះស្រាយជូនដល់ប្រជាពលរដ្ឋដែលមានវិវាទដីធ្លីជាមួយក្រុមហ៊ុនព្រលានសាងសង់ព្រលានយន្តហោះថ្មី OCIC នេះចា៎សូមអរគុណលោកវ៉ាន់សុផាតជាមន្ត្រីមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្
លោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាវិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13715 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រចានៅពេលយប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់ 30 ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រចាសសូមអរគុណចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចាងងាកមកសក្តីរេការនៅឯខេត្តមណ្ឌលគិរីរតនគិរីឯនោះវិញចាជនជាដើមភាគតិចភ្នងជិត100គ្រួសារអំពាវនាវឲ្យតុលាការខេត្តមណ្ឌលគិរីពន្យាលឿនចាត់វិធានការតាមច្បាប់លើអតីតមេដឹកនាំមេ
PM ខេត្តរតនគិរីមួយរូបគឺលោកកឹមរស្មីនិងប៉ពួកគឺករណីដុតបំផ្លាញផ្ទះរបស់ប្រជាពលរដ្ឋនៅក្នុងសហគមន៍ចំនួន2ខ្នងនិងរំលោភយកដីសម្បត្តិភាពពីប្រជាពលរដ្ឋអស់ជិត10ហិកតាចាសសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍នេះដោយអ្នកស្រីម៉ៅសុធីនីតំណាងជនជាតិដើមភាគតិចភ្នំជិត100គ្រួសាររស់នៅក្នុងភូមិពូលុងសង្កាត់រមណីយក្រុងសែនមនោរម្យគឺលោកស្រីងិនចន្ទណាឲ្យដឹងនៅថ្ងៃទី22ខែកញ្ញាថាលោកស្រីបានចូលខ្លួនឆ្លៃបំភ្លឺនៅស្ថាប័នអាយកាអមសាលាដំបងខេត្តមណ្ឌលគិរីរួចហើយក្នុងនាមជាដើមបណ្ដឹងកាលពីរសៀលថ្ងៃទី21ខែកញ្ញាប៉ុន្តែក្នុងសវនាការនោះលោកស្រីមិនបានឃើញវត្តមានអតីតមេ PM ខរតនគិរីលោកកឹមរស្មីនៅឡើយចាលោកស្រីថ្លែងនៅចំពោះមុខតំណាងអាយកាថាអ្នកភូមិមានភស្តុតាងនិងវីដេអូច្បាស់លាស់ដោយបញ្ជាក់ថាលោកកឹមរស្មីបានដុតកំទេចផ្ទះប្រជាសហគមន៍ពីរខ្នងនិងដកបង្គោលរបងជាង250បង្គោលកាលពីខែវិច្ឆិកាឆ្នាំ2020ចាលោកស្រីបន្ថែមថាដីសម្បត្តិភាពសហគមន៍ទាំងនោះស្ថិតនៅចំណុចភ្នំពពែលមានទំហំជិត10ហិកតាដែលជាដីសាធារណៈរបស់រដ្ឋត្រូវបានលោកកឹមរស្មីទិញដោយខុសច្បាប់ហើយបច្ចុប្បន្នអតីតមេ PM រូបនេះកំពុងសង់សំណង់រឹងនិងធ្វើរបងហ៊ុំព័ទ្ធហាមមិនឲ្យសហគមន៍ចេញចូលតំបន់នោះជាច្រើនខែមកហើយចាមានគេដឹកផ្ទះហើយឈប់ឆាយផ្ទះអីខ្ញុំអីពួកខ្ញុំដីកន្លែងដីពួកខ្ញុំអញ្ចឹងណាមានអត្រាមានអីអញ្ចឹងណាគេឈូសផ្ទះបើកុំរស្មីនឹងពីខ្នងអញ្ចឹងណាហើយពួកខ្ញុំខំធ្វើផ្ទះធ្វើលបងឲ្យចំវិញហ្នឹងហើយកម្រងកោះពួកខ្ញុំអត់ចង់ឲ្យបាត់បង់ទេចង់ឲ្យទឹកកន្លែងដីហ្នឹងរក្សាតកូនតចៅចាស់ស្ត្រីដដាលបន្ថែមថាក្នុងពេលដែលវិជាសហគមន៍ស្វែងរកកិច្ចអន្តរាគមន៍និងដាក់បណ្ដឹងទៅស្ថាប័នអយ្យការលោកកំរៈស្មីនៅតែបន្តសាងសង់សំណង់រឹងនៅតំបន់ដីមានចំនួននោះរីឯអាជ្ញាធរខេត្តមណ្ឌលគិរីមិនបានដោះស្រាយក្តីកង្វល់របស់ប្រជាពលរដ្ឋនោះឡើយចាស់លោកស្រីបញ្ជាក់ថាវិជាសហគមន៍ទាមទារឲ្យតុលាការដកហូតដីពីលោកកំរៈស្មីទាំងនោះមកវិញនិងត្រូវសងការខូចខាតទ្រព្យសម្បត្តិរួមរបស់សហគមន៍គាត់ជួយពលលឿនឲ្យពួកខ្ញុំបន្តិចផងឲ្យគាត់ធ្វើផ្ទះធ្វើអីសំណង់រឹងចំពេញដីនឹងមកហើយឥឡូវហ្នឹងឲ្យគុំតឡាការជួយរកយុទ្ធធរស្ដាំទៀតចោះឲ្យនឹងជួយអន្តរាគមឲ្យពួកខ្ញុំឲ្យពលលឿនបន្តិចព្រោះអីគាត់ហ្នឹងអត់ដែលមកសួរនាំឲ្យជួយប្រាប់ឲ្យពួកខ្ញុំទេហើយបើពួកខ្ញុំទៅចូលនៅកន្លែងដីហ្នឹងគឺគាត់អត់ឲ្យពួកខ្ញុំចូលតែគឺដាច់ខាតហ្មងជាវត្ថុអសីស្រីបានព្យាយាមតាក់ទងអតីតមេ PM ខេត្តរតនគិរីលោកកឹមរស្មីដើម្បីសុំការបំភ្លឺជំវិញពាក្យបណ្ដឹងនេះក៏ប៉ុន្តែអ្នកលើកទូរស័ព្ទនិយាយថាច្រឡំលេខរីឯអ្នកនាំពាក្យអัยការអមសាលាដំបងខេត្តមណ្ឌលគិរីលោកមុំបណ្ដាក៏មិនអាចតាក់ទងបានដែរដោយទូរស័ព្ទហៅចូលតែគ្មានអ្នកទទួលនៅថ្ងៃទី22ខែកញ្ញាតំណាងសហគមន៍ប្រាប់ថាកន្លងទៅមានបរិវត្ត3នាក់បានខົບខិតគ្នាលក់ដីសម្បត្តិភាពរបស់អ្នកភូមិជិត10ហិកតាទៅឲ្យលោកកឹមរស្មីដែលខុសច្បាប់ព្រោះដីនៅតំបន់នោះគឺជាដីសាធារណៈរបស់រដ្ឋដែលជនជាតិដើមភាគតិចអាស្រ័យផលរួមគ្នាជាលក្ខណៈប្រពៃណីគ្វាគោក្របបីសែនព្រេនតាំងពីដូនតាមកលើពីនេះដីភ្នំទាំងនោះគឺជាឆ្នាំងបាយរបស់អ្នកភូមិរាប់រយគ្រួសារផ្ដល់ប្រយោជន៍ធំធេងដែលប្រជាសហគមន៍ចង់អភិវឌ្ឍនៅទីនោះជាភូមិវប្បធម៌និងជាកន្លែងគ្រប់បូជាបែបប្រពៃណីជនជាតិដើមភាគតិចភ្នំចាជុំវិញរឿងនេះមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាត6លោកប៉ែនបណ្ណាបញ្ជាក់ថាការបំផ្លិចបំផ្លាញទ្រព្យសម្បត្តិអ្នកដទៃគឺជាទង្វើល្មើសច្បាប់ហើយដែលទាមទារឲ្យស្ថាប័នអយ្យការចាត់វិធានការច្បាប់និងស៊ើបអង្កេតពីឫសគល់នៃការទិញលក់ដីសាធារណៈរបស់រដ្ឋឲ្យបានគ្រប់ជ្រុងជ្រោយដើម្បីធានាថាជនគ្រប់រូបត្រូវអនុវត្តច្បាប់ដោយស្មារតីចាត់លោកបញ្ជាក់ថាដីសាធារណៈរបស់រដ្ឋពុំមានបុគ្គលណាធ្វើប្លង់និងផ្ទេសិទ្ធឬក៏ទិញលក់បាននោះទេហេតុនេះតុលាការត្រូវតែសាររើពិភពមិនប្រក្រតីនៃការទិញលក់ដីនៅតំបន់នោះសិនជាឈប់ដោយមិនមានការអនុញ្ញាតពីម្ចាស់ទ្រព្យនិងហើយពីមិនមានការសម្រេចពីតុលាការទេវាជាលក្ខខណ្ឌល្មើសហើយដែលត្រូវតាមទៀតទោះមានទោះចឹងណាបាទបាទកម្រិតស្មីដែលលោកទៅភូដោះសង់ផ្ទះសង់រៀនចឹងណាបាទអញ្ចឹងបើថ្ងៃក្រោយទៅរងឃើញថាលោកធ្វើនឹងជាលក្ខណ្ឌធៀបមើលច្បាប់ហើយដីនឹងជន់វាជាដីរដ្ឋវានៅតែដីរដ្ឋដែរមួយទៀតគឺបាត់មើលក្រាត់កាយភ្នំកាប់ពីដីព្រៃនៅតំបន់នៅកន្លែងដែលគាត់ទិញពីគេនោះបាទច
ចាស់កាលពីចុងឆ្នាំ2020ជនជាតិដើមភាគតិចភ្នំជិត300គ្រួសារបានផ្តិតមេដៃរួមគ្នាស្នើឲ្យអភិបាលក្រុងសែនមនោរមទប់ស្កាត់ការទិញលក់ដីភ្នំដែលជាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋខុសច្បាប់ជាសំណើនេះធ្វើឡើងក្រោយពីពួកគេរកឃើញថាមានភ្នំចំនួន3និង O1 ដែលស្ថិតក្នុងភូមិពូលុងត្រូវបុគ្គលមានអំណាចរំលោភបំពានទាំងស្រុងដែលក្នុងនោះមានមួយផ្នែកជាប់ពាក់ព័ន្ធនឹងលោកកឹមរស្មីកាលពីចុងឆ្នាំ2019លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យលុបឈ្មោះលោកកឹមរស្មីចេញពីក្របខ័ណ្ឌនៃកងយុទ្ធពលខេមរៈភូមិន្ទចំណាត់ការនេះក្រោយពីមានការផ្សព្វផ្សាយតាមបណ្ដាញសង្គម Facebookជាវីដេអូឃ្លីបក្នុងពិធីខួបកំណើតកូនរបស់លោកកឹមរស្មីក្នុងវីដេអូខួបកំណើតនោះលោកកឹមរស្មីបានចែកលុយឲ្យកូនកូនចំនួន5នាក់ដោយក្នុងម្នាក់ៗទទួលបាន $100,000សរុបទាំងអស់កន្លះលានដុល្លារអាមេរិកចានាងខ្ញុំម៉ៃសុធានីវិទ្យុអាស៊ីស្រីប្រធានី Washington ចាលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចាលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិរំលឹកថាលោកជាអ្នកគាំទ្រធ្វើច្បាប់ការពារនយោបាយរដ្ឋមន្ត្រីក្រោយពីអស់អំណាចក្នុងកិច្ចប្រជុំរវាងក្រុមមេដឹកនាំគណៈបកសង្គ្រោះជាតិនិងក្រុមមេដឹកនាំគណៈបកប្រជាជនកម្ពុជាកាលពី8ឆ្នាំមុនចាលើកពីនេះដើម្បីការផ្សះផ្សាជាតិនិងការរួមរស់សុខដុមជាមួយគ្នាក្នុងឈាមជ័រខ្មែរលោកសំរងស៊ីថាលោកសុខចិត្តយល់ព្រមឲ្យលោកហ៊ុនសែនឲ្យកូនរបស់លោកហ៊ុនសែនគ្រប់រងកងតបទីផងដើម្បីធានាថាលោកហ៊ុនសែនរស់នៅដោយគ្មានការភ័យខ្លាចក្រោយពេលអស់អំណាចទៅចាសសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍នេះពុស្ដាដោយលោកទីនសាការីយ៉ាលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិអះអាងថាលោកហ៊ុនសែនខ្លាចគេធ្វើបាបក្រុមគ្រួសារក្រោយពេលលោកធ្លាក់ពីអំណាចទៅលោកចង់បានច្បាប់ការពារអតីតនាយករដ្ឋមន្ត្រីនិងក្រុមមេដឹកនាំមួយចំនួនទៀតលោកសំរងស៊ីថ្លែងនៅក្នុងនីតិវេទិកាអ្នកស្ដាប់អាស៊ីសេរីកាលពីយប់ថ្ងៃអង្គារទី21កញ្ញាថាគណៈបកសង្គ្រោះជាតិបន្តអេរិយាប័តដើម្បីធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋមានសេចក្តីសុខពិតប្រាកដលោកប្រកាសថាគណៈបកសង្គ្រោះជាតិនឹងមិនសងសឹកទៅលោកហ៊ុនសែនដល់កំពុងតែធ្វើអាក្រក់ដាក់ប្រជារាស្ត្រនិងគណៈបកសង្គ្រោះជាតិសពថ្ងៃនេះឡើយលោកបន្ថែមថាលោកហ៊ុនសែនចង់ផ្ទេរអំណាចឲ្យកូនប្រុសរបស់ខ្លួននិងកាន់កងទ័ពដើម្បីធានាសវត្ថិភាពក្រុមគ្រួសាររបស់លោកក្រោយពេលធ្លាក់ពីអំណាចចាំបើគាត់ចង់ឲ្យអ្នកដែលជំនួសគាត់គឺកូនគាត់ពពុះកូនគាត់មិនការពារអីមិនឲ្យគេធ្វើបាបលោកហ៊ុនសែនទេនឹងជារឿងមួយទៀតដែលយើងត្រូវតែគិតពីលោកហ៊ុនសែនចង់ឲ្យកូនគាត់មកជំនួសគាត់វាមានលក្ខខណ្ឌទីមួយគឺប្រជារាស្ត្រខ្មែរពីព្រោះប្រទេសកម្ពុជាមិនមែនជាកម្មសិទ្ធិលោកហ៊ុនសែនមិនមែនជាកម្មសិទ្ធិត្រកូលលោកហ៊ុនសែនទេមិនមែនផ្ទេរអំណាចពីឪទៅកូនដូចយើងផ្ទេរទ្រព្យសម្បត្តិផ្ទាល់ខ្លួនទេអញ្ចឹងទាល់តែប្រជារាស្ត្រខ្មែរយល់ព្រមតែប្រជារាស្ត្រខ្មែរមិនទាន់យល់ព្រមទេតើគណៈបកសង្គ្រោះជាតិมันបដិសេធអ្វីទាំងអស់ម្ដងទៀតឲ្យតែខ្មែរបានសុខហើយឲ្យតែលោកហ៊ុនសែនគាត់កក់ក្ដៅក្នុងចិត្តគាត់កុំឲ្យគាត់ភ័យខ្លាចយើងអាចមានរូបមន្តបែងចែកអំណាចការទទួលខុសត្រូវឲ្យលោកហ៊ុនម៉ាណែតកាន់កងទ័ពមានកងប្រដាប់កម្លាំងប្រដាប់អាវុធដើម្បីការពារលោកហ៊ុនសែនឲ្យលោកហ៊ុនសែនកក់ក្ដៅនោះក៏យើងមិនបដិសេធដែរការលើកឡើងរបស់លោកសំរងស៊ីនេះជាការឆ្លើយតបទៅលោកហ៊ុនសែនដែលបបួលលោកស្បត់កាលពីពេលថ្មីៗនេះលោកហ៊ុនសែនអះអាងថាលោកមិនបានស្នើឲ្យលោកសំរងស៊ីធ្វើច្បាប់ការពារអតីតនាយករដ្ឋមន្ត្រីប្រធានសភានិងប្រសិទ្ធភាពនោះទេលោកអះអាងថាលោកសំរងស៊ីទៅវិញទេដែលចង់ធ្វើច្បាប់ការពារអតីតនាយករដ្ឋមន្ត្រីនោះរហូតដល់មូលប្រកាយខ្ញុំថាខ្ញុំទៅប្រមូលគេឲ្យធ្វើច្បាប់លើកលែងទោសបើហើយហ៊ានស្បត់ណាហើយស្បត់ឲ្យងាប់តពូចបើហាញ់ធ្លាប់បានព្រះហើយហ៊ានស្បត់ឬអត់ហាញ់ប្រកាសចេញពីនឹងទៅរបស់ថាហ៊ុនសែនត្រូវការឲ្យមានច្បាប់លើកលែងទោសសម្រាប់មនុស្ស3នាក់ប្រធានប្រតិភិប្រធានរដ្ឋសភានិងនាយករដ្ឋមន្ត្រីឥឡូវនេះឲ្យចង់សាហ៊ុនសែនចង់បានច្បាប់មែនឥឡូវហ៊ុនសែនមិនមែនចង់បានត្រឹមច្បាប់ទេបើថាបានជ្រុលយ៉ាងហើយឥឡូវត្រៀមធ្វើបញ្ចូលក្នុងរដ្ឋធម្មនុញ្ញមកហើយឆ្លើយមែនហើយហ៊ានសបត់ឲ្យងាប់ទាំងឪម៉ាក់ទាំងងាប់ទាំងកូនទាំងម៉ែទាំងប្រពន្ធហើយទាំងខ្លួនឯងងាប់ទាំងកូនហើយងាប់ទាំងចៅហើយថាអញប្រមូលបើអញចង់មិនទាំធ្វើច្បាប់ទេបញ្ចូលក្នុងរដ្ឋធម្មនុញ្ញមកហើយគ្មានថ្ងៃកែបានទេឆ្លើយតបនឹងការលើកឡើងនេះលោកសំរងស៊ីស្នើលោកហ៊ុនសែនត្រូវមានការទទួលខុសត្រូវឲ្យស័កសមជាមេដឹកនាំរដ្ឋលោកលើកឡើងថាការបបួលគ្នាស្បត់មិនមែនជាជំរើសល្អនោះទេសំខាន់គឺការពិតនិងមានការទទួលខុសត្រូវលោកសំរងស៊ីបញ្ជាក់ថាលោកជាអ្នកគ្រប់គ្រងឲ្យធ្វើច្បាប់ការពារអតីតនាយករដ្ឋមន្ត្រីនៅក្នុងជំនួបរវាងថ្នាក់ដឹកនាំគណបក្សសង្គ្រោះជាតិនិងថ្នាក់ដឹកនាំគណបក្សប្រជាជនកម្ពុជាកាលពីថ្ងៃទី16កញ្ញាឆ្នាំ2013លោកបានរំលឹកថានៅក្នុងជំនុំនោះលោកបានដឹងពីអ្វីដែលលោកហ៊ុនសែនចង់បានគឺច្បាប់ការពារអតីតនាយករដ្ឋមន្ត្រី
លោកសំរងស៊ីអង្គថាលោកមានសាស័យច្បាស់លាស់នៅក្នុងកិច្ចប្រជុំនោះរួមមានលោកអេងឆៃអៀងនិងថ្នាក់ដឹកនាំមួយចំនួនទៀតមនុស្សដែលធ្វើអាក្រក់គឺតែតែភ័យពីព្រោះខ្លាចអ្នកដែលគាត់បានធ្វើបាបបោះសងសឹកគាត់អញ្ចឹងខ្ញុំចង់រកដំណោះស្រាយខ្ញុំថាអូយខ្មែរយើងហើយយើងវិធានាប៉ណ្ណឹងហើយកុំទៅចងកម្មចងពៀគេធ្វើបាបយើងយើងទៅធ្វើបាបគេវិញកុំយើងបើកផ្លូវឲ្យគេទៅឲ្យគេរួចខ្លួនឲ្យគេបានសុខទៅធ្វើម៉េចសុំឲ្យតែខ្មែរទៅបានសឹកទាំងអស់គ្នាហ្នឹងហើយបំណងរបស់ខ្ញុំដល់ខ្ញុំគឺសូហ៊ុនសែនរឿងអីវប្បធម៌ត្រីស៊ីសបោកសបោកស៊ីត្រីអីហ្នឹងបាទខ្ញុំថាពេលហ្នឹងហើយល្អចូលទៅនិយាយរឿងហ្នឹងទៅហើយត្រូវមែនលោកហ៊ុនសែនចូលតាមផ្លូវហ្នឹងមែនលោកអេងឆៃអៀងដែលបច្ចុប្បន្នជាអនុប្រធានគណៈបក្សសង្គ្រោះជាតិបានរំលឹកអំពីហេតុការណ៍នៅក្នុងកិច្ចប្រជុំកាលពី8ឆ្នាំមុនថាលោកហ៊ុនសែនស្នើកុំឲ្យមានការសងសឹកគ្នាពេលមេដឹកនាំប្រទេសធ្លាក់ពីអំណាចដោយលោកហ៊ុនសែនបានពោលថាត្រូវនាំគ្នាជៀសវាងវប្បធម៌ទឹកឡើងត្រីស៊ីសមោចទឹកខោយស្រមោចស៊ីត្រីលោកបញ្ជាក់ថានៅពេលលោកសំរងស៊ីឮបែបនេះក៏បង្ហើបពីការធ្វើច្បាប់ការពារអតីតនាយករដ្ឋមន្ត្រីតែម្ដងទៅលោកអេងឆៃអៀងអង្គថាលោកហ៊ុនសែនសប្បាយចិត្តភ្លាមហើយស្នំពោឲ្យខាងគណៈបក្សសង្គ្រោះជាតិជាអ្នកបដិបដាមស្នើឲ្យធ្វើច្បាប់នេះវិញខ្ញុំបានចោទចាំនៅប្រសាសន៍របស់លោកហ៊ុនសែនពេលនោះខ្លួនខ្ញុំទៅខ្ញុំមានសេរីរំភើបដែរពេលប្រសាសន៍ចាប់ដើមដំបូងរបស់គាត់គឺគាត់ក៏ដាក់គួនគួយភ្លាមក្រោយពីការគួសមហើយគាត់ចាប់ដើមពាក្យថាប្រទេសកម្ពុជាជាប្រទេសរបស់យើងអស់គ្នាពោលពាក្យនេះខ្ណុំកម្រឮក្រាប់មានប្រសាសន៍ណាស់ប៉ុន្តែថ្ងៃនេះគឺគាត់មានច្បាស់ថាប្រទេសកម្ពុជាជាប្រទេសរបស់យើងអស់គ្នាអត់មានជាកម្មសិទ្ធិរបស់ណាម្នាក់ទេអញ្ចឹងចំណុចនេះគឺជាចំណុចសំខាន់ទី1ហើយចំណុចសំខាន់ទី2គឺថាយើងចាស់ចាស់ហើយនេះយើងត្រូវតែរៀបចំប្រទេសកម្ពុជាសម្រាប់មនុស្សជំនាន់ក្រោយនេះគឺជាចំណុចពាក្យគន្លឹះទី2ដែលគាត់និយាយហើយពាក្យគន្លឹះទី3ដែលគាត់មានប្រសាសន៍ហ្នឹងគឺគាត់បាននិយាយថាយើងត្រូវតែបញ្ចប់នយោបាយទឹកឡើងត្រីស៊ីសមោចទឹកហោស៊ីសមោចស៊ីត្រីនេះគឺជាចំណុចដែលឈានទៅដល់ពិភាក្សាគ្នាអំពីបាក់លើកលែងទោសដល់អតីតនាយករដ្ឋមន្ត្រីចំណុចនេះឯងពេលនោះឯងដែលចាប់ដើមនៃគាត់និយាយដល់ប្រសាសន៍អាទឹកឡើងត្រីស៊ីសមោចទឹកហោស៊ីសមោចស៊ីត្រីនឹងឯងបាទខាងភាគីគណៈបកសុខជាតិគឺមានលោកប្រធានសំស៊ីគាត់ថាអញ្ចឹងបើដើម្បីបញ្ចប់នេះយើងត្រូវតែមានច្បាប់មួយដើម្បីការពារអតីតមេដឹកនាំពេលដែលចាក់ចិនពីអំណាចពេលនោះដែលលោកហ៊ុនសែនក៏គាត់ឆ្លើយតបវិញគាត់ថាបើមានច្បាប់បែបហ្នឹងគឺមិនត្រូវតែធ្វើសម្រាប់តែនាយករដ្ឋមន្ត្រីទេត្រូវធ្វើសម្រាប់យ៉ាងហោចណាស់ក៏មនុស្ស3នាក់ដែរគឺអតីតប្រធានព្រឹទ្ធសភាអតីតប្រធានរដ្ឋសភានិងនាយករដ្ឋមន្ត្រីនឹងគឺជាគំនិតដែលលោកហ៊ុនសែនបានជជែកគ្នាដែលបាននិយាយហើយពេលនោះខ្ញុំចាំទៀតលោកហ៊ុនសែនក៏បានបញ្ជាក់ទៀតគាត់ថាបបែបហ្នឹងគឺខាងគាត់ប្របាក់ស្នើណាបើកណាកាត់ស្នើទៅវាធ្វើឲ្យហាក់បីដូចដើម្បីការពារខ្លួនឯងពេលនោះលោកសំស៊ីក៏ដូចលោកកឹមសុខាក៏ឆ្លើយព្រមគ្នាភ្លាមដើម្បីកុំឲ្យលោកហ៊ុនសែនទើសទាល់នោះក៏ថាមិនអីទេឲ្យតែយើងឯកភាពគំនិតបែបហ្នឹងគឺខាងខ្ញុំខាងគណៈបកខ្ញុំអ្នកស្នើក៏បានដែរទោះបីជាយ៉ាងណាក៏ដោយអ្នកខ្លាំមើលផ្នែកអភិវឌ្ឍសង្គមបណ្ឌិតសេនស៊ូរីដែលធ្លាប់រងការតាមចាប់ខ្លួនពីរបបលោកហ៊ុនសែនកាលពីពេលថ្មីៗនេះផងនោះលោកមានប្រសាសន៍ថាអ្នកនយោបាយខ្មែរល្មមដល់ពេលត្រូវបញ្ចប់ចំនួននយោបាយហើយលោកបញ្ជាក់ថាជារឿងល្អមួយបើសិនជាកម្ពុជាមានច្បាប់ការពារអតីតនាយករដ្ឋមន្ត្រីហើយមេដឹកនាំខ្មែរបញ្ចប់នៅវប្បធម៌សង្គមគ្នាដើម្បីឲ្យប្រជាពលរដ្ឋស្គាល់រសជាតិសន្តិភាពពិតប្រាកដខ្ញុំគិតថាការបង្កើតច្បាប់ការពារអតីតនាយករដ្ឋមន្ត្រីប្រធានសភាប្រតិភូនេះវាជាឧបករណ៍មួយដែលអាចធានាទៅលើការចរចានយោបាយធានាទៅលើគេហៅថាសន្តិភាពផ្លូវចិត្តរបស់អ្នកនយោបាយដែលដឹកនាំយូរអង្វែងរីឯមេដឹកនាំគណបកប្រឆាំងវិញក៏ហាក់បន្ទន់ឥរិយាបថច្រើនដែរលោកសំរងស៊ីប្រកាសថាលោកធានាថាគណបកសង្គ្រោះជាតិនឹងមិនសងសឹកវិញចេញខាតទោះបីជាលោកហ៊ុនសែនបានធ្វើទុកបុកម្នេញគណបកសង្គ្រោះជាតិដោយសពថ្ងៃនេះក្តីឲ្យតែលោកហ៊ុនសែនចោះចេញពីអំណាចដោយសន្តិវិធីខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោនចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាតកតងទៅនឹងរឿងខាងរឿងបត់ជួយដោកុមារឯនេះវិញចាសាលាដំបងខេត្តក្រចេះកាលពីថ្ងៃទី19ខែកញ្ញាបានចោទប្រកាន់បុរសជនជាតិអាមេរិកម្នាក់អាយុ75ឆ្នាំពីបត់ជួយដោផ្លូវភេទលើកុមារចំនួន2នាក់សេចក្តីប្រកាសព័ត៌មានរបស់អង្គការសកម្មភាពដើម្បីកុមារហៅកាត់ថា Apple នៅថ្ងៃទី22ខែកញ្ញានេះឲ្យដឹងថាជនសង្ស័យនោះកំពុងជាប់ឃុំនៅក្នុងពន្ធនាគារខេត្តក្រចេះរងចាំសវនាការកាត់ក្តី
ចក្រោយពីបានសិបអង្កេតនឹងសាកសួរកុមាររងគ្រោះនោះមកប៉ូលីសបានប្រឆាំងការជួញដូរនិងការពីអនិច្ចជននៅខេត្តក្រចេះបានរកឃើញថាជនសង្ស័យដែលជាម្ចាស់សន្តាគារនៅក្នុងខេត្តនេះពិតជាបានជួញដូរផ្លូវភេទនិងរំលោភកុមាររងគ្រោះទាំងពីរនាក់មែនខណៈដែលពួកគេធ្វើការនៅសន្តាគារនោះអង្គការសកម្មភាពដើម្បីកុមារហៅកាត់ថា Apple កំពុងផ្តល់កិច្ចគាំពារដល់កុមាររងគ្រោះនិងក្រុមគ្រួសាររបស់ពួកគេចាលននាងកញ្ញាប្រិយមិត្តស្ដាប់ជាទីមេត្រីអង្គការសង្គមស៊ីវិលជំរុញឲ្យរដ្ឋាភិបាលរកការងារក្នុងស្រុកឲ្យពលករដែលទើបតែវិលត្រឡប់មកពីប្រទេសថៃធ្វើដើម្បីទប់ស្កាត់កុំឲ្យពួកគេឆ្លងដែនទៅប្រទេសថៃវិញទាំងប្រថុយប្រឋានអំឡុងពេលនេះចាការលើកឡើងនេះគឺក្រោយពេលដែលពលករជាច្រើនកំពុងនាំគ្នាឆ្លងដែនត្រឡប់ទៅរកការងារធ្វើនៅឯប្រទេសថៃវិញជាបន្តបន្ទាប់ចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅព្រឹកស្អែកពីម៉ោង5កន្លះដល់ម៉ោង6កន្លះព្រឹកចាចូលរនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីចូលរនាងដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់យើងតាមរយៈរលកធារកាសខ្លីឬ Shortwave លោករនាងនឹងមិនលឺការផ្សាយរបស់យើងទៀតទេប៉ុន្តែសម្រាប់លោករនាងដែលកំពុងតែទស្សនាការផ្សាយរបស់យើងលើបណ្ដាញសង្គម Facebook និង YouTube សូមលោករនាងនៅបន្តជាមួយយើងរយៈពេល30នាទីទៀតចានៅពេលបន្តិចទៀតនេះអ្នកស្រីសុជីវីនឹងមានបទសម្ភាសន៍មួយស្ដីអំពីថាតើស្ថាប័នណាខ្លះមានសិទ្ធិអំណាចបញ្ឈប់រដ្ឋាភិបាលពីការរំលោភបំពានរដ្ឋធម្មនុញ្ញចាដូច្នេះសូមអញ្ជើញលោករនាងរងចាំទស្សនាកិច្ចពិភាក្សានេះនៅពេលបន្តិចទៀតចាសម្រាប់ពេលនេះនាងខ្ញុំខែសំណងសូមអរគុណនិងសូមជម្រាបលាហើយសូមប្រកាសទីនេះជូនទៅអ្នកស្រីសុជីវីជាអ្នកសម្របសម្រួលចា៎